ជំរាបសួរក្នុងវីដេអូនេះខ្ញុំបាទនឹងប្រាប់ពួកម៉ាយបងប្អូនអំពីអសតបុរាណខ្មែរមួយប្រភេទដែលងាយស្រួលរកហើយមានប្រសិទ្ធភាពពពកព័ន្ធជាមួយនឹងពួកម៉ាយបងប្អូនដែលមានបញ្ហាបាទនោមទាស់នោមឈឺហើយពិបាកនៅក្នុងការបត់ជើងតូចមិនថាតែបារោះមិនថាតែស្រ្តីមិនថាតែលោកតាលោកយាយមិនថាតែកូនក្មេងគឺអាចប្រើបានទាំងអស់សូមទស្សនាជាមួយខ្ញុំបាទបន្តទៅ អនុញ្ញាតសូមលំអនកាយបាទគោរពបាទជំរាបសួរបាទពុកម៉ែបងប្អូនជាសិកជនជាទីគោរពស្រឡាញ់សុខស代បងប្អូនលោកតាលាយទាំងនៅក្នុងនិងក្រៅប្រទេសជាទីគោរព អត្ថបទថ្ងៃនេះបងប្អូនខ្ញុំបាទសូមស្វាគមន៍មកកាន់នាយកដ្ឋានសុខភាពនិងរុក្ខជាតិអសត់របស់ Channel ចောင်းនឹងទេដោយពុកម៉ែបងប្អូនបានជ្រាបអំញមិញនេះខ្ញុំបាទជំរាបជូនថាខ្ញុំបាទនឹងត្រាប់ពុកម៉ែបងប្អូនអំពីអសត់បរាណខ្មែរដែលបទពិសោធន៍ការប្រើប្រាស់នោះរបស់ខ្ញុំផ្ទាល់ក៏ដូចជាបទពិសោធន៍នៅខាងប្រទេសឥណ្ឌាហើយនៅនៅប្រទេសថៃគេបានប្រើប្រាស់រួចមហើយពាក់ព័ន្ធជាមួយនឹងជំងឺដែលខ្ញុំបាទជំរាបអំញមិញនេះអញ្ចឹងបងប្អូនទាំងអស់គ្នាណាខ្ញុំនឹងប្រាប់ពុកម៉ែបងប្អូនបន្តិចទៀតហើយហើយមុននឹងចាប់ ខ្ញុំបាទខ្ញុំខ្ញុំជម្រាបជូនពុកម៉ែបងប្អូនផងដែរថាខ្ញុំបាទសូមជូនដំណឹងមួយថាដូចសពម្ដងអញ្ចឹងខ្ញុំមានទឹកឃុំសុទ្ធ100%បងប្អូនគុំពេកណាស់តេតងតាមលេខទូរស័ព្ទរបស់ខ្ញុំខាងក្រោមនេះដើម្បីទទួលបានតម្លៃពិសេសក៏ដូចជាអឺតម្លៃពេញផ្សេងដែលបងប្អូនចង់ដឹងហើយຫນាមមួយគឺខ្ញុំបាទផ្ញើតាមក្រុមហ៊ុនដឹកជញ្ជូនច្បាស់លាស់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាហើយបើសិនជាពុកម៉ែបងប្អូនចង់ដឹងប្រវត្តិនៃការលក់របស់ខ្ញុំយ៉ាងណាយ៉ាងណាបងប្អូនអាចឆាត Telegram លេខរបស់ខ្ញុំណាស់ឆាត Telegram ល ផ្ញើឯកសារជូនបងប្អូនទាំងអស់គ្នាដោយសារខ្ញុំពិបាកដាក់នៅក្នុងវីដេអូពេកពេលវេលាខ្លីយើងត្រូវកាត់តដាក់ឲ្យបានច្បាស់ច្បរអ៊ីចឹងវាខាតពេលបងប្អូនណាអញ្ចឹងសូមបងប្អូនឆាតតាម Telegram មកចង់ដឹងពីព័ត៌មានសាមញ្ញៗអពាកព័ន្ធជាមួយទឹកខ្មុំយ៉ាងដូចម្ដេចណាបងប្អូនណាហើយបទឹកខ្មុំនេះខ្ញុំសូមបញ្ជាក់ថាគឺជាទឹកខ្មុំដែលលោកគ្រូអសុទ្ធបរានគាត់ពេញនិយមណាស់ហិសារតែជាប្រភេទទឹកខ្មុំឆៅទឹកខ្មុំសុតគាត់យកទៅប្រប្រើប្រាស់ទៅមានប្រសិទ្ធភាពបាទគាត់យកទៅដោះជាមួយឆ្នាំយកទៅត្រាំជាមួយឆ្នាំវាអត់មានផ្សិតវាអត់មានជូរវាអត់មានអីអ៊ីចឹងណា ឥឡូវលហូតមកដល់បច្ចុប្បន្នគឺមានការគ្រប់គ្រងពីលោកគ្រូអ្នកគ្រូខាងផ្នែកអក្សរសិល្ប៍បុរាណច្រើនមែនតើសង្ឃឹមតើបងប្អូននឹងជួបខ្ញុំបាទនៅតាមរយៈ Telegram គឺលេខទូរស័ព្ទបងប្អូនណាតេតងមកដើម្បីដឹងពីពតមានអរគុណឥឡូវនេះកុំឲ្យខានទៅយូយើងត្រឡប់ជួលមកកັນពាក់ព័ន្ធជាមួយនឹងបញ្ហានោមទាស់នោមឈឺពិបាកនៅក្នុងការបត់ជើងតូចវិញម្ដង មុននឹងប្រាប់អំពីរោគជាតិនេះខ្ញុំបាទសូមពិញយល់បងប្អូនបន្តិចសិនហើយក៏សូមសូមចិត្តបន្តិចដែរហើយបងប្អូនក៏មានទស្សនៈថាធុញទ្រាន់ដោយសារតែកាលណាបងប្អូនយល់ច្បាស់បងប្អូនអាចប្រោរប្រាសវាហើយមិនមែនជាការបង្ខិតបង្ខំទេសូមឲ្យបងប្អូនយល់ច្បាស់សិនពីទ្រង់ប្រភេទនៃជំងឺឲ្យបានច្បាស់កាលណាយើងប្រើត្រូវចំណុចរបស់យើងគឺយើងធ្វើឲ្យយើងជាលឿនហើយมันប៉ះពាល់ទៅដល់ផ្នែកផ្សេងនៃរាងកាយតែបើយើងអត់ដឹងច្បាស់ពីអាការៈជំងឺរបស់យើងហើយយើងប្រើទៅគឺវាខុស ខុសទៅនឹងរោគជាតិហ្នឹងគឺវាមាន side effect ចាអង់គ្លេសគាត់ថា side effect បានន័យថាផលប៉ះពាល់បាទអឺឥឡូវនេះយើងចូលមកដល់ចំណុចដែលពាក់ព័ន្ធជាមួយនឹងជំងឺนมតោះអឺបញ្ហាนมតោះនេះគឺវាកើតឡើងច្រើនចំណុចមែនតែនសំបីតែគាត់មានជាតិអឺបញ្ហាជាតិស្គរច្រើនក៏นมតោះนมញឹកផងដែរបាទមុនទៅนมតោះហើយបន្តរហូតទៅដល់นมញឹកទៀតបាទអាហ្នឹងមួយអឺករណីមួយទៀតបងប្អូនដែលគាត់មានอาการក្តៅក្នុង បាទកដៅក្នុងនេះខ្ញុំមិននិយាយឲ្យទៅដល់ចំណុចមហារីកទេខ្ញុំមិននិយាយត្រឹមតែកដៅក្នុងទេបងប្អូនកដៅក្នុងគាត់ពងបែកពងមាត់អញ្ចឹងណាហើយអក្សរទាំងអស់នេះគឺវាស្នាដាក់ឃើញហើយក៏វាធ្វើឲ្យបងប្អូននោមទាស់នោមឈឺដែលរហូតដល់លាកបំពង់បង្ហូរនោមបញ្ហាហ្នឹងបាទហើយចំណុចមួយទៀតដែលបងប្អូនតែងតែជួបប្រទេសនោះគឺ ប្រព័ន្ធជាមួយនឹងក្រពេញប្រូស្តាតក៏ដូចជាផ្លោកដូមរបស់ពុកម៉ែបងប្អូនដែលហៅថា bladder ណាអាហ្នឹងវាអាចប្រឈមជាមួយនឹងការរលាកសាមញ្ញផ្សេងហើយវាបន្តវាមានមេរោគអីចឹងណានៅតែបន្តធ្វើឲ្យបញ្ហាបងហូននោមរបស់ពុកម៉ែបងប្អូនមានបញ្ហាដករាំងស្ទះបាទមួយទៀតករណីផ្សេងផ្សេងមានច្រើនហើយពាក់ព័ន្ធជាមួយរោគឈិតប្រភេទនេះក៏វាអាចជំនួយប៉ុន្តែថ្ៃវិញគឺប៉ុន្តែថ្ៃគឺជាព្យាបាល នៅនេះសំដូនណានៅឥណ្ឌាបាទនៅថៃគឺមួយចំណែកផ្សេងនេះខ្ញុំខ្ញុំប្រាប់ក្រោយនៅឥណ្ឌាគេយករោគជាតិនេះសម្រាប់ព្យាបាលបញ្ហាគេហៅថាជំងឺរោគបរោះបាទរោគបរោះរោគសត្រីដែលពាក់ព័ន្ធជាមួយនឹងបើយើងនិយាយឲ្យខ្លីទៅតាកតងជំងឺកាមរោគប៉ុន្តែមកដល់បច្ចុប្បន្ននេះដូចជាអត់សូវមានទេបងប្អូនអញ្ចឹង បើសិនជាយើងផ្ដោតទៅលើបញ្ហានោមឈឺនោមញឹកនោមស្ទះហើយនឹងពិបាកក្នុងការបត់ជើងតូចអាហ្នឹងគឺត្រូវខ្លាំងមែនតើ។បាទអឺអញ្ចឹងបងប្អូនដឹងពីចំណុចដែលយើងត្រូវថាយកមកព្យាបាលហើយចំណុចជំងឺដែលត្រូវជាមួយនឹងរោគវិជ្ជានេះហើយអញ្ចឹងបងប្អូនចាប់ផ្ដើមសម្លឹងមើលថាតើរោគវិជ្ជានេះគឺជារោគវិជ្ជាអីហើយរោគវិជ្ជានេះខ្ញុំសូមបង្ហើបថាវាអត់មានអីលក្ខកំបាំងអី នៅរពាន់ឆ្នាំទេគឺជារោគចិត្តជือជាប្រភេទបលែដែលយើងហូបរាល់ថ្ងៃມັນថារាល់ថ្ងៃទេជួនកាលបងប្អូនខ្លះក៏រាល់ថ្ងៃជួនកាលខ្លះក៏កត់មកខែឯងមិនបានហូបម្ដងប៉ុន្តែបាទគឺល្អមែនតែនបាទហើយគ្លបអ வை ដល់ខ្ញុំបាទជំរាបជូនកន្លងមកដែរពាក់ព័ន្ធជាមួយនឹងបញ្ហាលាកសន្លាក់បញ្ហាជឿឆ្អឹងជឿឆ្អែងក៏ដូចជាបញ្ហាប្រព័ន្ធរំលាយអាហារផងដែរ តែរឿងមួយដែលពុកម៉ែបងប្អូនអាចដឹងហើយខ្ញុំក៏អត់ទាន់បានប្រាប់គឺពាក់ព័ន្ធជាមួយនឹងបញ្ហាដែលខ្ញុំបានជំរាបខាងដើមមិញមិនម៉េចមិញចឹងបាទគឺពោតបារាំងឬក៏ភាសាខ្មែរយើងគេហៅថាសណ្តែកពោតបាទពោតបារាំងឬសណ្តែកពោតអឺពាក់ព័ន្ធជាមួយនឹងរោគឈិតនេះពោតបារាំងឬសណ្តែកពោតនេះបើយើងបានសម្លឹងមើលនៅប្រទេសឥណ្ឌាគេបានប្រើរោគឈិតនេះទាំងមូលតែ គេផ្ដោតសំខាន់ទៅលើផ្លែដែលមិនទាន់ទុំផ្លែដែលមិនទាន់ទុំផ្លែទុំហើយគឺវាអស់ប្រសិទ្ធភាពហើយគេយកផ្លែដែលមិនទាន់ទុំហ្នឹងខ្ចីកដោយចាស់កដោយយកទៅស្ងោបាទយកទៅស្ងោឲ្យវាបាត់ចិញ្ចៀតរំអិលរបស់វាបងប្អូនអាចពុះកាត់ក៏បានមិនបាច់ក៏បានដែរហើយបងប្អូនស្ងោវាស្ងោហ្នឹងគឺគេដាក់បាទផ្លែរបស់វាហ្នឹងចំណុះប្រហែលជាក្រឡាគីឡូ ហើយដាក់ទឹកប្រហែលជាខ្ទង់ប្រហែលជា2លីត្រចុះក្រោមហើយគេរងាស់ពី10ទៅ15នាទីអាចទៅ20នាទីហើយស ਾਲ ទឹកប្រហែលយកមកទទួលទានទុកឲ្យតិចລະមុំសិនណាអត់ឲ្យហូបក្តៅនុនទេបាទពាក់ព័ន្ធជាមួយបញ្ហានោមញឹកហ្នឹងនោមទាស់ហ្នឹងណាឲ្យអត់ឲ្យក្តៅទេគឺឲ្យវាតិចមកទុកឲ្យតិចប៉ុន្តែមិនបាច់ខ្លះទេហើយបងប្អូនយកមកទទួលទានទទួលទានមួយថ្ងៃប្រហែលដងក៏បានដែរអត់អីទេ អត់តែជួយទៅដល់ប្រព័ន្ធរំលាយអាហាររបស់ពុកម៉ែបងប្អូនណានៅកែងឆ្វេងនេះកាផ្ះណាបាទរត់តែជួយទៀតបាទធ្វើឲ្យបងប្អូនរំលាយអាហារបានស្រួលបាត់ជើងមកស្រួលហើយសម្រាប់លក់ស្រួលហើយឈឺដៃឈឺជើងអត់សូវទៀតដោយសារតែវាវាមានសារធាតុរំអិលបាទអឺ fiber បាទច្រើននៅក្នុងនឹងដែលអាចជួយពុកម៉ែបងប្អូនបានបញ្ហានេះហើយបើនិយាយពីពាក់ព័ន្ធជាមួយនឹងនោមឈឺនោមទាស់នឹងគឺ aim ហ្មងគឺ100%តែម្ដងបញ្ហានេះចំណុចបន្ទាប់ទៀតដូចនៅប្រទេសថៃ ដែលគេច្រើនតែយកបាទរោគជាតិប្រភេទនេះទៅធ្វើជាតែដោយខ្ញុំបាទនិយាយតាមមុនខ្ញុំនិយាយនៅប្រទេសចិនតាមរយៈ channel Lisiki <laughs> បាទដែលគាត់និយាយគាត់ធ្វើទីសាសប្រភេទនេះគេគេធ្វើអញ្ចឹងខ្ញុំនិយាយពីពាក្យប៉ុនជាមួយរោគជាតិនេះគឺនៅចិនគេបានយកបាទយកអាផ្លែរបស់ពោតបារាំងហ្នឹងបាទយកទៅហ่าឬស្ងួត ហើយគេយកមកស្ងោគេមិនដាក់ឆុងធម្មតាដោយឆាណែលលីសីគីដែលខ្ញុំនិយាយខាងដើមទេគេដាក់ស្ងោតែម្ដងគេយកទាំងផ្លែទាំងពាងផ្លែទាំងផ្កាហើយទាំងស្លឹកនឹងបាទយកទៅហាលឲ្យស្ងួតនៅក្នុងមឡប់3 4 5ថ្ងៃមកហើយបងប្អូនគេយកមកដាក់ស្ងោតែម្ដងស្ងោហើយយកមកទៅទទួលទានយកមកហូបបាទយកមកហូបទាំងផ្លែទាំងស្លឹកទាំងអស់នឹងតែម្ដងបាទបើហូបបានហូបទាំងអស់ទៅបើមិនជាមិនហូបបានគឺគេហូបតែទឹកនឹង هاي នៅក្នុងនឹងគឺគេអត់មានបន្ថែមអីទេគេហូបតែម្មុខនឹងទេបាទហូបតែម្មុខនឹងទេអត់មានបន្ថែមអំបិលអត់មានបន្ថែមស្ករអត់មានបន្ថែមទឹកខ្មុំអីទេបាទអាហ្នឹងគេថាសម្រាប់ជំនួយដល់ប្រព័ន្ធលំលៃអាហារអ្នកណាដែលគាត់ប្របាក់ក្នុងក្នុងការបត់ជើងប្របាក់ក្នុងការបន្តុបបងដូចជាខ្សោយពវៀនបញ្ហាបាលេមຫມួករឹងបាទអញ្ចឹងហ៎បងប្អូនណា គឺអាចជួយបានមែនតែនរហូតទៅដល់ខ្មែរយើងបានកត់ត្រាបាទកត់ត្រាទុកបន្ថែមទៀតពីលើហើយមានថាឥឡូវទេគឺសភៅដែលខ្ញុំនិយាយនេះគឺបោះពុំជាយូរឆ្នាំណាស់មកហើយសត្វតាជាក្បួនសាស្ត្រារបស់បូរាណខ្មែរយើងពាក់ព័ន្ធជាមួយបញ្ហាផងដែរបញ្ហានេះណាបងប្អូនបាទអញ្ចឹងពាក់ព័ន្ធជាមួយការប្រើប្រាស់សម្រាប់កូនក្មេងក៏ប្រើបានលោកតាលោកយាយក៏ប្រើបានមនុស្សចាស់លោកភូមិក៏ប្រើបាន លើកលែងតែស្រ្តីមានផ្ទៃពោះទេខ្ញុំសូមដកចំណុចដែលហ្នឹងដោយសារអត់ចង់ឲ្យកូនក្មេងនៅក្នុងផ្ទៃវាជាអតិពលជាមួយរោគឈិតហ្នឹងអរគុណអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូននឹងឆ្លឡាញពេញចិត្តវីដេអូនេះធ្វើការ share ជារមលែកទៅកាន់មនុស្សបាទនៅក្នុងពិភពលោកផងដែរដើម្បីឲ្យគាត់បានដឹងបាទហើយបានស្គាល់បានប្រើទាំងអស់គ្នាជាទាំងអស់គ្នាបងប្អូនណាហើយបើសិនជាបងប្អូនពេញចិត្តឆ្ល lãi វីដេអូសូមកុំភ្លេច like ម្នាក់មួយផងហើយបងប្អូន subscribe អ្នកថ្មី subscribe channel ម្នាក់មួយ share វីដេអូនេះឲ្យបងប្អូនយើងជួបគ្នាណាបងប្អូនណានៅ Telegram chat មកណាខ្ញុំរីករាយនឹងទទួលពុកមកបងប្អូនអត់គ្នា chat Telegram លេខរបស់ខ្ញុំមកហើយដឹងពីតម្លាយទៅក្រុមអីផ្សេងៗអរគុណជម្រាបលាថ្ងៃស្អែកយើងនឹងមានវីដេអូថ្មីបាទ